មានពេលខ្លះកំហុសមួយចំនួនអាចមិនធំសម្រាប់អ្នកដទៃប៉ុន្តែចំពោះខ្ញុំវាបានក្លាយទៅជាវិបត្តិសេរីអស់ពេញមួយជីវិតបើមិនខ្លែតកាហើយយូរម៉េចដោណាមីអូនណាមិត្តភក្តិមកហើយកូនអើយដឹងហើយសៀនហើយដល់ពេលបងឲ្យវាយអញហ្នឹងម៉ែសំឡយម៉ែណាលុយណែកូនយកប៉ុណ្ណេះសិនណាម៉ែមានតែប៉ុណ្ណេះអីហ្នឹងហ៎លុយប៉ុណ្ណឹងឯងសមបានទៀតម៉ែទុកឲ្យបងឯងទៅរៀនទិញថ្នាំឲ្យអញហើយនឹងទុកធ្វើអីទេឲ្យអស់លុយម៉ែតែកូនទុកឲ្យបងឯងតែកូនអូយបើម៉ែទៅបាយវិញម៉ែចឹងម៉ែអីទៅកូនអីទេម៉ែបើឲ្យយូរណាស់ឈឺខ្លួនទេដល់ខ្លែតកាលហើយយូរម៉ែអញដឹងស្អីទេប៉ែមីអូនទៅណានឹងក្មួយខ្ញុំយកមិនខ្នែតម៉ែទៅណានឹងកូនដល់លេងណាម៉ែបងឈប់សិនណែឈប់សិនណាកូនណែកូនឯងដល់លេងគេទៀតហើយកូនឯងអត់នៅមើលអើកូនឯងឈឺទេអីអើយនៅផ្ទះទៅអីទេធុញណាខ្ញុំខ្វល់ខ្វាយតែពីភាពសប្បាយមិនដែលខ្វល់ខ្វាយពីទុក្ខធុរៈអ្នកផ្ទះម៉ែពុកហៅម៉ែអញបើនេះអញអញទៅអីឯងឪពុករបស់ខ្ញុំបានស្លាប់ព្រោះតែក្រំគ្រីចិត្តដោយសារតែទង្វើរបស់ខ្ញុំអមរេចទាំងអស់នៅក្នុងផ្ទះបានធ្លាក់ទៅលើម្ដាយរបស់ខ្ញុំតែម្នាក់ឯងធុញណាចង់ទៅផ្ទះសោះតម្ដងម៉ែបដៅនោះបដៅធុញមែនខ្ញុំទៅកន្លែងស្បាយអត់ស្បាយតោះតោះហាហ្នឹងឯងកន្លែងស្បាយហ្នឹងហើយបើស្ងាត់ដែរយកហ៊ាននៅហើយហើយអីអេធ្វើអីធ្វើតើកុំឲ្យពាក្យប៉ុណ្ណឹងអញវើយព្រោះតែការជួយលងនឹងសម្ដីមិត្តភក្តិធ្វើឲ្យខ្ញុំធ្លាក់ក្នុងរណ្ដៅនៃភាពងងឹតពេលនេះទៅខ្ញុំដឹងថាអ្វីដែលម្ដាយរបស់ខ្ញុំតែងតែប្រាប់ព្រោះតែចង់ឲ្យខ្ញុំល្អតែប៉ុណ្ណោះខ្ញុំធ្លាប់ធ្វើបាបចិត្តម៉ែឲ្យឈឺក្រឹងគ្រីស្ទើររាល់ថ្ងៃជាកូនស្រីច្បងប៉ុន្តែមិនអាចជួយអ្វីម៉ែបានកូនពិតជាសោកស្ដាយរកកំហុសឲ្យកូនធ្លាប់បានធ្វើចំពោះម៉ែកូនខុសហើយ